ជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងទៅបង្ហាញអ្នកទាំងអស់គ្នាពីរបៀបស្ងោរងាំងើកង្កែបចំពោះគ្រឿងផ្សំគឺមានដូចជាកង្កែបក្រូចងាំងើកស្លឹកខ្ទឹមស្លឹកគ្រៃរំដេងស្លឹកក្រូចសើចស្លឹកខ្ទឹមសហើយនិងប្រេងឆាចំពោះរបៀបធ្វើវិញជាដំបូងគឺយើងដាក់ដាំទឹករួចហើយដាក់ស្លឹកក្រូចស្លឹកគ្រៃរំដេងចូលហើយនឹងក្រូចងាំងើកផងដែរចំពោះ Để dân bầm bông rồi hái cái dân trong mà đặt nông tật xùm ló để dân bánh làm. ឥឡូវនឹងឃើញថាទឹកសម្លគឺបានពុះហើយអញ្ចឹងខ្ញុំដាក់ទឹកត្រីចូលបន្តិចរួចហើយមកដល់កន្លែងនឹងគឺអ្នកទាំងអស់គ្នាអាចផ្សំគ្រឿងវាដូចខ្លួនឯងបានដែលមានដូចជាស្ករអំបិលហើយនិងប៊ីចេងចំពោះការផ្សំនោះគឺដាក់ទៅតាមចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នានៅពេលដែលសម្លឆ្អិនគឺយើងដាក់ខ្ទឹមបំពងចូលហើយចំពោះខ្ទឹមបំពងនេះ គឺយើងត្រូវបំពងភ្លាមហើយយកមកដាក់ភ្លាមអញ្ចឹងទើបធ្វើឲ្យសម្លឆ្ងុយហើយបើយើងបំពងទុកចោលក៏វាអត់ឆ្ងុយដែរជាចុងក្រោយគឺយើងដាក់ស្លឹកខ្ទឹមដើម្បីធ្វើឲ្យសម្លយើងកាន់តែឆ្ងុយហើយបន្ថែមសោភ័ណភាពឲ្យសម្លយើងមើលទៅស្រស់ស្អាតប៉ុន្តែបើអ្នកទាំងអស់គ្នាអត់មានស្លឹកខ្ទឹមទេពុំចាំបាច់ដាក់ក៏បានដែរ ឥឡូវនឹងម្ហូបរបស់យើងគឺបានរួចរាល់ហើយហើយក៏សូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូមួយនេះសូមអរគុណសូមជម្រាបលា